កលង្ការឧបមាបីដូចជាអង្កត់អូសមួយកំណាត់និរដ្ឋង កវៀននឹងរលត់បាត់បង់ទៅអេកោក៏នៅតែម្នាក់ឯងត្រមោចត្រមៃសក្ការិកឯកសុណោរិក្លែងកច្ឈូរិតមាត់អដ្ឋៃរីដំរៃគៀវរិគោបជាខូរិក្លាសណខោរិឆ្កែបរិវៀរិវារិតោរិតវាគុមកចំរោមគ្នាជាបរិវាជាញាតិកាមិត្តសម្លាញ់និងអហិញយាកេភិកៀងក៏នឹងចំណាយចៃទៅជាព្រះធរណីនិងព្រះអគីអីអន្តរាយយ៉ាងក៏វានឹងអន្តរាយទៅអន្តៈពវតមតអន្តរាអន្តរាយពីលោកនេះទៅអង្គហេហេហេ